ប្រពន្ធបានបងអស់សានាយីរៀបរាប់យ៉ាងគំសត់បន្ទាប់ពីស្វាមីត្រូវបានទទួលអនិច្ចកម្មដោយសារតែបញ្ហាមួយនេះបងប្អូនជាទីគ្រប់រាប់អានករណីប្រពន្ធដែលបាត់បង់ប្តីទាំងគូឲ្យសោកស្ដាយបំផុតដែលជាករណីមួយមិនធ្លាប់មានពីមុនមកដែលធ្វើឲ្យភ្លៀមៗគាត់មិនអាចទទួលបានយកនោះទេបញ្ហានៃការធ្វើទុកបុកម្នេញអំពីសំណាក់ជំងឺ ដែលបងកក់ឲ្យបរោះម្នាក់បាត់បងជីវិតទាំងគួរឲ្យសោកស្ដាយបំផុតហើយការបាត់បងជីវិតសមាជិកគ្រួសារប្តីជីវិតស្រឡាញ់នេះຖືឲ្យប្រពន្ធនឹងទទួលយកមិនបានទេជាពិសេសដូចជាលឿនពេកដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like កាលពីថ្ងៃទី22ខែសីហាឆ្នាំ2021នេះ បងយើងទៅតាមរយៈកណ្ណនៃ Facebook មួយដែលមានឈ្មោះថាហេងលាភភាដែលគាត់បានចៃរំលែកនៅដំណឹងដ៏ក្រៀមក្រំមួយថាអ្នកដែលស្วามីជាទីស្រឡាញ់របស់គាត់បានទទួលអនិច្ចកម្មចាក់ចោលគាត់ចាក់ចោលសាច់ញាតប្រពន្ធកូននិងឪពុកម្ដាយនិងក្រុមគ្រួសារទាំងវ័យក្មេងគូអោយសោកស្ដាយជាទីបំផុតដោយសារតែជំងឺកាំងបេះដូងពិតជាគូអោយអាសូរខ្លាំងណាស់ ជាមួយនឹងគ្នានេះផងដែរប្រភពដដាលខាងលើគឺបានបញ្ហា២អារម្មណ៍ក្តុកក្តួលរំជួលចិត្តជាខ្លាំងនឹងបានសរសេររៀបរាប់ឲ្យដឹងថាប្តីសំឡាញ់មនិចក៏បងទៅចោលអូននឹងកូនលឿនម្លេះបងឲ្យអូននឹងកូនរស់យ៉ាងម៉េចទៅអូនមិនអាចរស់ដោយគ្មានបងបានទេអូនស្ទើរតែដកដង្ហើមមិនរួចបាទទៅហើយបងសន្យាថាឲ្យអូនធ្វើអ្វីៗមនិចក៏បង ឬมันបានបងទៅចោលអូនលឿនយ៉ាងដូចណាមេដិកក៏បងអាយុខ្លីយ៉ាងនេះអូននិងកូនស្រឡាញ់បងណាស់អូនឈឺចាប់ណាស់សូមឲ្យបងទៅបានសុខកុំអាយុខ្លីដូចជីវិតនេះទៀតឲ្យកុំបារម្ភថាអូននិងកូនអីណាបប្ដីសម្លាញ់ទន្ទឹមនឹងដំណឹងដ៏សោកសៅបំផុតនេះក៏មានប្រជាប្រិយមិត្តក៏ដូចជាមជ្ឈដ្ឋានមហាជនច្រើនបានសម្ដែងនៅអារម្មណ៍សោកស្ដាយ ព្រមទាំងបានផ្ញើសារចូលរួមរំលែកទុកយ៉ាងក្រៀមក្រំដល់ក្រុមគ្រួសារផងដែរសូមលើកដៃប្រណមបួងសួងជูนដួងវិញ្ញាណក្ខន្ធរបស់បងប្រុសឆាបបានទៅកានសុខពេទ្យគតិភូមិកំបីក្លៀនក្លៀតឡាយជាពិសេសជាតិក្រោយកំអឲ្យមានទុកនិងលំបាកដោយជាតិនេះជាពិសេសកំអឲ្យអាយុខ្លីដោយជាតិនេះទៀតពីព្រោះថាជាតិនេះគាត់មានអាយុខ្លីទៅឆាយប្រពន្ធគាត់ពិតជាសោកស្ដាយខ្លាំងណាស់ ដោយចំណោព័រមេនីមានប៉ុណាំងតាមបីទទួលបានព័រមេនថ្មីថ្មីបន្តទៀតសូមមេត្តាជួយ subscribe ទាំងឡាយ